បង្គោលក្រហមកីឡាករនៅរយៈ22ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់60គីឡូក្រាមមានសុខភាពនៅភូមិគិតសង្កាត់ទឹកថ្លាក្រុងស្រីសុផុនខេត្តបន្ទាយមានជ័យប្រកួតបានចំនួន80ដងឈ្នះ60ដងចាញ់20ដងតាមគុនគ្រូតាមរបៀបបរិយពតសីមាគ្រូបង្ហាត់លោកហេងវិនខីមកពីក្លឹបរស្មីភូមិគិតខេត្តបន្ទាយមានជ័យលោកសេនកញ្ញាសមនមស្គលអ្នកលេងគុនខ្មែរមកពីខេត្តបន្ទាយមានជ័យគីមបូរ៉ាគូឈូកីឡាករអាយុ22ឆ្នាំកម្ពុជាប្រមាណ70ទម្ងន់60គីឡូក្រាមមកពីព្រះរាជាណាចក្រថៃប្រកួតបានចំនួន70ដងឈ្នះ60ដងចាញ់5ដងនិងស្មើ5ដងថ្មីបង្គំគ្រូតាមរបៀបប្រមុខ4គ្រូបង្ហាត់លោកថាំងវិលិតមកពីក្លឹបតសាឆៃលោកសេនកញ្ញាសំណាងបេសកលកីឡាករមកពីព្រះរាជាណាចក្រថៃផាយ៉ាក់ណយគេហៅអត់មានកំហុសអ្វីទេបាទតើទៅថាគាត់មួយជើងចូលចាប់ពុកបាត់មួយចាប់បាយជគុំគឺលៀបរដ្ឋាមិនអាចបាយឈ្នះជួយវិនថតបានទេបន្តែគិតថាលៀបរដ្ឋាមិនអោយខ្ញុំមើលទៅគិតថាលៀបរដ្ឋាមិនអោយសេរីវិនថនចាប់ខ្ញុំគិតចឹងដែរក៏មិនតែយើងធ្វើទៅចូលហើយយើងនៅឆ្ងាយយើងនៅចាញ់អជាបទពិសោធន៍មួយសង្ឃឹមថានេះជាយោបល់អធិរាជបាទអតីតអធិរាជកែងទឹកជង្គង់ឆេអេវុធងអរគុណច្រើនលោកអេវុធងឥឡូវនេះជក់គេថាជក់មាត់ដាត់អារម្មណ៍ជាប់មាត់ហើយក៏បន្តអធិប្បាយបាទគូនេះជួយលោកអ្នកបាទសម្រាប់គូកម្ពុជាថៃបាទគូទីពិសេសទី5គឺខឹមបូរ៉ានៅវិក្កយបត្រព្រមគៀតខេត្តជំនួយប្រកួតជាមួយកីឡាករផាយ៉ាក់ណយបាទនៅប្រទេសថៃបាទជំរឿនគូនេះបន្តមានជ័យបាទទត់ស្ដាំមួយជើងមកទៅចំកំព្លោគុំរាគុំរាទត់ស្ដាំមួយជើងដែរបាទយ៉ាងណយដែរចន្លោះក្នុងទី1អត់មានអវ័យជាសង្កលបាទទៅមកហើយចាក់ទេក្នុងទី1ស្ដាំមួយដែរចំក្លាពោះអង្គខៀវមកសងវិញដែរតែខ្ញុំយ៉ាងណយធាក់កាត់ខ្ញុំស្វែងមួយដៃចុកបាពួតអាធាក់កាត់មួយជើងបើខឹមបូរ៉ាបាទខឹមបូរ៉ានេះជាប្អូនប្រុសរបស់ខឹមឌីម៉ាបង្កើតបាទបាទក្រានបាទតូមួយអាញាក្តារបំបាយអ្នកជើងឆ្លោតទុកស្ដាំមួយជើងរញយ៉ាងម៉េចអីបងធ្វើឲ្យកើតអ្នកក្រៅបំបាយចេញបើសម្រាប់កាកោថៃមួយរូបនេះប្រយ័ត្នណយនេះក៏ធ្វើໄວជាមួយកាកោឃឹមឌីម៉ាដែរបាទតែគេចាញ់កាកោឃឹមឌីម៉ាក្នុងទឹកទី3បាទឥឡូវនេះប៉ះមួយប្អូនម្ដងជាឆ្វេងមួយឆាក់ឆ្វេងមួយទៀតបើខឹមបូរ៉ាចាប់ស្ដាំទុកឆ្វេងបើខឹមបូរ៉ាមួយជើងទៀតឆ្លោចាក់កាត់មួយទៅទៀតបើឆ្វេងយើងស្ដាំមួយដៃខុសខោដៅរញកូនចាប់ក្រាញយ៉ាងម៉េចហើយតោមួយទៀតអញ្ញាកណ្ដាលបំបាយចេញតែដៃទៀតហើយយ៉ាងណយថាមិនអីទេបាទវាសាថៃគេថាមិនពេញឡើយครับ
លលេងអ្នកមួយបាញ់ឆ្វេងកាត់ស្ដាំមួយជើងមកគឺបុរាកាត់ស្ដាំមួយជើងទៀតហើយជាឆ្វេងមួយទីមួយចាប់ទឹកទី1បាទទឹកទី2បាទកាកអង្គរហោមខំបរាមកោខៀវផាយ៉ាក់ណយផាយ៉ាក់ណយណាครับមកចាប់ប្រទេសថៃครับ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 ទៅឆ្វេងមួយធ្លាក់កាត់មួយអង្គរខៀវទៅឆ្វេងមួយទៀតញ៉ាក់ញ៉ាក់ញ៉ាក់មួយញ៉ាក់មួយកឡោឡោទៀតតែឆ្វេងឆ្វេងអញ្ចឹងទៅឆ្វេងស្ដាំមួយដៃចាប់ចាប់អោបទៅមើលកណ្ដាលបានព្រៀបចិត្តពីណានៅក្នុងរុញចេញគឹមរ៉ាមានតែឆ្វេងមួយគឹមរ៉ាយ៉ាងណយដូចអត់មានចេញអ្វីដែលគួរកលស្ដាំមួយដៃខុសពីដៃបាទយ៉ាងណយនៅមិនអីទេគឺរាញាក់ធាក់ឆ្វេងមួយបាទបាទបញ្ញាតាពុំមានទុកចោលឆាក់ឲ្យគួរបន្តិចឆ្វេងស្រាំមកគឺមរាទៅវិញឆ្វេងមួយយ៉ាងណយទៅឆ្វេងមួយជើងសងស្រាំមួយសងមួយវិញចាប់អោបក្រាញទៅបញ្ញាកដាបំបាយចេញបញ្ញាកដាតម្រូវទៅលោកអត់ប្រកងបាទជួយបងប្រកបការរបស់ខ្ញុំមែនទេម៉ែនេះម៉ែដាក់ស្ដាំមួយដៃចំទៅមុខតែមិនអីទេស្ដាំសងវិញប្រយ័ត្នណយប្រយ័ត្នណយប្រយ័ត្នណយណាครับត្រូវឆ្វេងចំទៅមុខបកមរាវ៉ាក្រានចំស្ដាំមួយជើងយ៉ាងណយចាប់ជើងជាប់យ៉ាងណាបំបាយយ៉ាមួយឆ្លោឆ្លោយ៉ាងម៉េចអើយក្រាញរុញមុខរុញចេញយ៉ាងណយយ៉ាឈឹងត្រាំត្រឹមត្រាំត្រាំមួយដៃតែមិនធ្វើកោដៅទេអោប្រឹងក្បាលចាច់រុញឆ្វេងមួយបងយ៉ាងណយចូលទៀតហើយគឺម្ដាយកំពុងមើលមើលយ៉ាងទៅទឹកស្ដាំមួយជើងយ៉ាងណយតោងស្ដាំមួយខោស្ដាំយ៉ាងជើងស្ដាំខោខោស្ដាំមួយចំទៅមុខអូនណាយ៉ាងយ៉ាងចូលញាក់ឡើងយ៉ាងយ៉ាងចូលញាក់ឡើងបាទឆ្វេងមួយជើងលើចូលផ្លាប់មែនឈឺណាឈឺចាំទឹកទី2ទី3រាវស្រីបាទទឹកទី3បាទយកទី3ណា
យកទី3ครับប្រយ័ត្នน้อยครับបាទទឹកទី3កូនហោមគឹមរាមកូនខ្ញុំប្រយ័ត្នน้อยយ៉ាងណោះដល់ចូលហើយទឹកទី3នេះខាវឆ្វេងបរាគាត់ឆ្វេងចង់ស្ដាប់ទឹកស្ដាប់មួយទៀតញោញឹមរក្សាចំហចង់ស្ដាប់មួយជើងគាត់ទឹកឆ្វេងតវិញដែរបូរ៉ាទឹកទី3ហើយគាត់ស្ដាប់មួយជើងចង់ឆ្វេងស្ដាប់ទឹកកាត់ឆ្វេងមួយទៀតបាទជុំឆ្វេងលោណាស់ជុំឆ្វេងបាយមិញនឹងមួយជើងចិត្តបោះជុំឆ្វេងបោះជើងខោហើយចិត្តមួយដៃយកមកឆ្ងាញ់មួយបាទចំទៅមុខលោណាស់លោណាស់មកហើយបរាហោបានច្រើនយ៉ាងណោះក៏មិនអីដែរមិនញ៉ឹងដែរកាន់តែត្រូវកាន់តែចូលគេថាយកខ្ញុំរក្សាចំហមិនឲ្យដៃគូនតស៊ូដាស់ខ្លួនឯងមកបុរាបុរាញាញាញាណយស្ដាប់មួយដៃស្ដាប់មួយដៃទីដៃបាត់ដៃមួយទៀតអូសេចក្ដីមួយចេញមកចំដៃមកទៀតហើយយ៉ាងម៉េចដែរពីណយពីដៃបាត់ទីដៃបាត់បុរាពីណយមិនដៃដែរអ្នកណៃមិនណៃបាទមុខតកស៊ូអាមុខតកស៊ូបាយតៃមកអីចូលខាវមួយដៃទៀតហើយបាទមុខមិនសអឡូវកំហមហើយព្រមចង់ប្រែពណ៌ពីកំហមតាមមួយដៃទៀតហើយអ្នកណៃយ៉ាងម៉េចហើយត្រាំមួយត្រាប់ភាណយយកណយយកពេញនឹងឯងមកครับតោះនេះครับយកមួយយកយកមួយទៀតអមរាបាត់កូនឆ្វេងបាត់កូនឆ្វេងមួយទៀតមួយក្បាលក្បាលអញ្ញារាវំបាច់ចេញបាទដល់ញ៉ាក្តាមមិនមកម៉ែកអត់បាច់បាក់កអត់ហើយបាក់កហើយកាច់កាច់មិនមិនចាប់ទឹកទី3ហើយគុណភាពកម្ពុជាថៃទឹកទី4រាំហ្វាចូលទឹកទី4ណាទឹកទី4ប្រយ័ត្នណយយ៉ាងម៉េចហើយឆ្លងមួយចង់ក្បាលពោះមកគំរាគំរាទៀតឆ្លងមួយទៀតពេញមួយរបស់កំរាយ៉ាងណោះគាត់ជើងក្រមមិនត្រូវខាវស្ដាំមួយចំក្លាពោះហៅជុំកាទៀវហ៎យ៉ាបងកាទៀវមិនធូរទូទៅសុបបាយបាយជុំកាទៀវបាយជុំកាទៀវហៅទៅមកអស់
ងស្ដាំបើគុំរាញាក់ទៅហើយញាក់ទៅហើយបូរ៉ាដល់ចង់ញ៉ាំគុំទៅទៀតស្ដាំមួយដល់ស្ដាំនឹងស្ដាំមួយដល់ទៀតបាទបដូរកំដាប់ដៃនេះហើយទៅនេះយ៉ាងណយទន្ទ្រឹងមកទន្ទ្រឹងចាំវាយកាត់គុំរាទម្លឹងមើលញាក់មួយអាយ៉ាងណយអាយ៉ាគុំសាគុំទៀវអើយជឿដំយ៉ៃណៃតាគុំរាចង់ញ៉ាំទៀវបាទ6ញ៉ាំបានសម្រាប់7 8 910បាទស៊ូមិនដែរញ៉ាំមិនដែរញ៉ាំបានសម្រាប់ញ៉ាំគុយទាវបានសម្រាប់ហើយបាយជុំគុយទាវបាទក្នុងទឹកទី4នេះបាទចន្លោះកន្លែងហ្នឹងណាអឺគីមបូរ៉ាព្យាយាមច្រើនគេថាច្រើនចំណុចកន្លងមកតែអត់ចំចំណុចនឹងពិបាកទ្រាំនឹងលោកអេកពធងណោះបាទហើយខមរាគាត់មានខួរក្បាលឆ្លាតដូចបងគេអញ្ចឹងគាត់បៃមុខតាំងពីទឹក3មកធ្វើប្រជាប្រជាដល់ភ្យាក់ណយនិយាយទៅមុខភ្យាក់មុខភ្យាក់ណយនឹងមុខក្រឹងមុខក្រាមុខក្រាណាដល់មុខក្បាលពោះវិញណាដានណាដានមែនមុខក្រាមុខដល់ដល់ធំក៏ទៀវបៃបានសម្រេចភ្យាក់ណយណាครับបារាឈ្នះកីឡាករបង្គោលគ្នាដោយគ្រូគុំបកសឡាំក្នុងទឹកទី4បាទសម្រាប់បាទគឺគឹមរាឈ្នះបាទ